ញ្ញាធខណ្ឌពោធិ៍សាន់ជ័យបន្តនាំទឹកយកទៅចែកជូនប្រជាពលរដ្ឋនៅសង្កាត់ត្រពាំងក្រសាំងដែលខ្វះខាតខ្លាំង ចាប់បានមើលឃើញថាសង្កាត់ត្រពាំងក្រសាំងពុំទាន់មានការតបបណ្ដាញទឹកស្អាតរបស់រដ្ឋចូលទៅដល់ស្របពេលដែលគ្រោះរាំងស្ងួតបានអូសបន្លាយធ្វើឲ្យប្រជាពលរដ្ឋខ្វះខាតទឹកប្រើប្រាស់នៅព្រឹកមិញនេះអាជ្ញាធរខណ្ឌពោធិ៍សាន់ជ័យដឹកនាំដោយលោកហែមដារិតបានយកទឹកទៅចែកជូនប្រជាពលរដ្ឋសម្រាប់ការប្រើប្រាស់ជាបណ្ដោះអាសន្ន នៅក្នុងឱកាសចែកចាយទឹកជូនទៅដល់ប្រជាពលរដ្ឋនោះបើតាមលោកហែមដារិតថាទឹកដែលបានយកមកចែកជូនដល់ប្រជាពលរដ្ឋនេះគឺសម្រាប់ការប្រើប្រាស់បណ្ដោះអាសន្នតែប៉ុណ្ណោះលោកថាសកម្មភាពបែបនេះលោកនឹងបន្តរហូតចាប់ព្រោះលោកគឺជាថ្នាក់ដឹកនាំអាជ្ញាធរខណ្ឌដូច្នេះលោកត្រូវតែយកចិត្តទុកដាក់ចំពោះប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានរបស់ខ្លួនធ្វើយ៉ាងណាត្រូវតែបំរើប្រជាពលរដ្ឋឲ្យបានល្អជាពិសេសនៅពេលដ
ចំពោះអាជ្ញាធរដែលបានចុះជួយពួកគាត់ស្របពេលដែលពួកគាត់កំពុងតែខ្វះខាតទឹកប្រើប្រាស់ជាខ្លាំងនោះ។